បាទសួស្តីបងប្អូនបាទអញ្ចឹងថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូនៅមេរៀនទី94យើងរៀនផ្ញើជើងជាមួយនឹងព្យញ្ជនៈសជើងងសជើងណោសជើងម៉ោសជើងឡោសជើងវលនិងសជើងអបាទអញ្ចឹងសូមបងប្អូនអានតាមលោកគ្រូទាំងអស់គ្នាតាយើងចាប់ដើមមេរៀនមេរៀនទី94ថ្នាក់ទី1ផ្ញើជើងសជើងស្ងោស្ងោសជើងណោស្ណោស្ណោសជើងមើស្មោស្មោសជើងលស្លោស្លោសជើងវស្វស្វសជើងអស្អស្អសជើងងស្ងោស្ងោអាស្ងាស្ងោអេស្ងេស្ងោអីស្ងៃស្ងោអឺស្ងើស្ងោអឺស្ងើស្ណោអូស្ណូស្ណោអូស្ណូស្ណោអ៊ូស្នួរស្ណោអើស្នើស្មោអឺស្មឿស្មោអ៊ីស្មៀស្មោអេស្មេស្មោអៃស្មៃស្លោអៃស្លៃស្លោអោស្លោស្លោអៅស្លៅស្វោអំស្វំស្វោអំស្វំស្វោអំស្វំស្អោអះស្អះស្អោអោះស្អោះស្អោអេះស្អេះស្អោអោះស្អោះស្ងោអាស្ងាស្ងានឹងតស្ងាត់បន្តមួយស្ងាត់ស្ងោអ៊ូស្ងួស្ងួនឹងតស្ងួតស្នានឹងចស្នាច់សជើងណោស្ណោស្ណោអេស្នេនឹងតស្និតសជើងណោស្ណោស្ណោនឹងបស្ណោបន្តមួយស្ណប់សជើងមើស្មោស្មោអើស្មើសជើងមើស្មោស្មោអើស្មៅសជើងមើស្មោស្មោអើស្មៅសជើងលស្លោស្លោអាស្លាសជើងលស្លោស្លោអើស្លឹកនិងកស្លឹកសជើងវស្វោស្វោអាស្វា
សជើងវស្វស្វអាស្វាស្វានឹងយស្វាយសជើងវស្វស្វអេស្វេនឹងតស្វាត់សជើងអស្អស្អអាស្អាស្អានឹងតស្អាតសជើងអស្អស្អអែស្អែស្អែនឹងកស្អែកសជើងស្ងស្ងអៀស្ងៀស្ងៀនឹងមកស្ងៀមសជើងស្ងស្ងអាស្ងាស្ងានឹងតស្ងាត់បន្តមួយស្ងាត់ស្ងៀមស្ងាត់សជើងនស្នស្នអាស្នាដអៃដៃស្នាដៃសជើងលស្លស្លអូស្លូស្លូនឹងតស្លូតបអូបោបោនឹងតបោតស្លូតបោតសជើងលស្លស្លអាស្លាស្លានឹងបស្លាបពជើងរប្រោប្រោអៀព្រាស្លាបព្រាសជើងវស្វស្វអេស្វេនឹងតស្វិតសជើងវស្វស្វអាស្វាស្វានឹងញស្វាញស្វិតស្វាញសជើងវស្វស្វអាស្វាសជើងវស្វស្វអែស្វាយស្វាយនឹងស្វែងស្វះស្វែងសជើងវស្វស្វអាស្វាហអាហាហានឹងបហាបបន្តមួយហាប់ស្វាហាប់សជើងអស្អស្អដាក់ស្រអាស្អាស្អានឹងតស្អាតបានឹងតបាទស្អាតបាទមើអ៊ីមីមីនឹងមីងខអុខុនឹងមកខំបអោបោបោនឹងចោបោចសជើងមើស្មោស្មោអៅស្មៅកជើងនៅខ្នោខ្នោអុខ្នោនឹងនៅក្នុងសជើងរើស្រស្រអែស្រែយោសឡាពីយោយោអាយ៉ាយ៉ានឹងយ៉ាងសជើងស្ងោស្ងោអៀស្ងៀស្ងៀនឹងមើស្ងៀមសជើងស្ងោស្ងោអាស្ងាស្ងានឹងតស្ងាត់បន្តមួយស្ងាត់មិញខំបោចស្មៅក្នុងស្រែយ៉ាងស្ងៀមស្ងាត់បាទសអេសេសេនឹងសជើងសសិសបាទអញ្ចឹងសិសយើងសរសេរសអេសេនឹងសជើងសណាបាទលជើងអល្អមើអៀមៀមៀនឹងនៅមានចោអេចេចេនឹងតជើងតចិត្តបាទចិត្តមនុស្សយើងគឺយើងសរសេរចោអេចេនឹងតជើងតណាតែបើយើងចិត្តបន្លែយើងសរសេរចោអេចេនឹងតអត់មានជើងតទេណាបាទចិត្តមនុស្សយើងសរសេរចោអេចេនឹងតជើងតបាទសូមបងប្អូនចំណាំសជើងលស្លស្លអូស្លូស្លូនឹងតស្លូតបអូបោបោនឹងតបោតសជើងវស្វស្វអាស្វាហអាហាហានឹងបោហាបបន្តមួយហាបស្វាហាបនៅអ៊ីនិនឹងងនឹងមោអៀមៀមៀនឹងនៅមានសជើងនៅស្នោស្នោអាស្នាដអៃដៃលើជើងអល្អបាទសិសល្អមានចិត្តស្លូតបោតស្វាហាប់នឹងមានស្នាដៃល្អអរគុណបងប្អូនបាទតែយើងអានម្ដងទៀតស្ង
ស្នស្មស្លស្វស្អស្ងស្ងាស្ងេស្ងៃស្ងើស្ងើស្នុស្នោស្នួស្នើស្មឿស្មៀស្មេស្មែស្លៃស្លោស្លៅស្វំស្វំស្វំស្អះស្អុះស្អេះស្អោះស្ងាត់ស្ងួតស្នាច់ស្និតស្នប់ស្មើស្មៅស្លាស្លឹកស្វាស្វាយស្វិតស្អាតស្អែកស្ងៀមស្ងាត់ស្នាដៃស្លូតបូតស្លាព្រាស្វិតស្វាញស្វះស្វែងស្វាហាប់ស្អាតបាតមីងខុំបោចស្មៅក្នុងស្រែយ៉ាងស្ងៀមស្ងាត់សិស្សល្អមានចិត្តស្លូតបូតស្វាហាប់និងមានស្នាដៃល្អបាទអរគុណបងប្អូនបាទឥឡូវយើងក្រឡេកមកមើលរូបភាពផ្លែស្វាយបាទនេះគឺរូបភាពផ្លែស្វាយបាទនេះគឺរូបភាពស្លាព្រាបាទនេះគឺរូបភាពស្វាបាទអរគុណបងប្អូនបាទអញ្ចឹងមេរៀនទី94ថ្ងៃនេះសូមបញ្ចប់ត្រឹមនេះបាទសូមបងប្អូនសម្រាប់ចុះជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តទៀតបាទហើយកុំភ្លេចជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅមេរៀនបន្តទៀតអរគុណសូមសំណាងល្អគ្រប់ក្រុមគ្រួសារបាយបាយ